ប៉ុន្មានថ្ងៃចុងក្រោយនេះយើងហាក់បីដូចជាទទួលបានដំណឹងញឹកញាប់មែនទែនទាក់ទិនទៅនឹងដំណឹងដែលថាបុគ្គលិករបស់ក្រុមហ៊ុន Samsung ឆ្លងជំងឺ Covid19 ដែលពីការដំបូងគឺមានម្នាក់នៅក្នុងរោងចក្រផលិត chip នៅក្នុងប្រទេសកូរ៉េខាងត្បូងហើយម្សិលមិញគឺជាបុគ្គលិកនៅក្នុងរោងចក្រផលិត chip ដូចគ្នាប៉ុន្តែជារោងចក្រនៅក្នុងសហរដ្ឋអាមេរិកដោយឡែកនៅក្នុងពេលនេះវិញបុគ្គលិករបស់ Samsung 2នាក់ទៀតត្រូវបានធ្វើតេស្តឃើញមានជំងឺ Covid19 នៅក្នុងសហរដ្ឋអាមេរិកដែលពួកគេធ្វើការនៅក្នុងរោងចក្រផលិតឧបករណ៍ប្រើប្រាស់ក្នុងផ្ទះថែមទៀតផងជាការពិតណាស់កាលពីពេលថ្មីៗនេះបុគ្គលិក2រូបរបស់ Samsung ត្រូវបានធ្វើតេស្តឃើញថាមានឆ្លងជំងឺ Covid19 ដោយពួកគេជាបុគ្គលិកផ្នែកធ្វើការនៅក្នុងរោងចក្រផលិតឧបករណ៍ប្រើប្រាស់នៅក្នុងផ្ទះរបស់ Samsung នាតំបន់ Newbury នៅក្នុងសហរដ្ឋអាមេរិកចំណែកនៅក្នុងពេលនេះវិញ Samsung ក៏បានធ្វើការបិទរោងចក្រនោះមួយរយៈពេលខ្លីដើម្បីធ្វើការសម្អាតក៏ដូចជារៀបចំផ្នែកអនាម័យផ្សេងៗហើយសូមបញ្ជាក់ផងដែរថារោងចក្រនោះបានបិទចាប់ពីពេលនេះតែម្ដងរហូតទាល់តែថ្ងៃទី6 ខែមេសាខាងមុខនេះទើបគេចាប់ផ្ដើមបើកដំណើរការឡើងវិញគួរបញ្ជាក់ផងដែរថារោងចក្ររបស់ Samsung គឺមានបុគ្គលិកចំនួន 1000 នាក់ដែលក្នុងនោះមានចំនួន 800 នាក់ត្រូវបានធ្វើការពេញម៉ោងនៅក្នុងរោងចក្រនោះមិនខុសនោះទេនេះហាក់បីដូចជារឿងគប់ជួនសម្រាប់ក្រុមហ៊ុន Samsung មួយនេះដែលមានបុគ្គលិករបស់ខ្លួនឆ្លងជំងឺ Covid19 ខាងលើជាបន្តបន្ទាប់ប៉ុន្តែស្ថិតនៅក្នុងរោងចក្រខុសៗគ្នាជាក់ស្ដែងដំបូងឡើយគឺមាននៅក្នុងរោងចក្រផលិត chip នៅក្នុងប្រទេសកំណើតរបស់ខ្លួនហើយបន្តមកទៀតរោងចក្រផលិត chip ដដែលប៉ុន្តែស្ថិតនៅក្នុងសហរដ្ឋអាមេរិកម្ដងតែទោះបីជាយ៉ាងណាក៏ដោយរោងចក្រទាំងពីរនេះមិនបានបិទទ្វារដោយករណីថ្មីនេះទេអញ្ចឹងហើយបើគិតទាំងករណីថ្មីនៅក្នុងរោងចក្រផលិតឧបករណ៍ប្រើប្រាស់នៅក្នុងផ្ទះរបស់ Samsung នេះទៀតយើងឃើញថាមានចំនួន4ករណីហើយដែល Samsung បានជួបប្រទះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយពីករណីមុនគឺមិនបានមានផលប៉ះពាល់ខ្លាំងធ្វើឲ្យបិទរោងចក្រនោះទេហើយទើបតែពីករណីថ្មីក្រោយនេះទើបធ្វើឲ្យក្រុមហ៊ុននេះសម្រេចចិត្តបិទរោងចក្រជាបណ្ដោះអាសន្នចាប់ពីពេលនេះរហូតដល់ថ្ងៃទី6 ខែមេសាខាងមុខទើបចាប់ផ្ដើមបើកឡើងវិញយ៉ាងណាក៏ដោយបើនិយាយទៅរោងចក្ររបស់ Samsung នោះគឺមិនសូវមានរងផលប៉ះពាល់ខ្លាំងនោះទេនៅពេលដែលបិទរោងចក្រប៉ុន្មានថ្ងៃនេះព្រោះថាមិនមែនជាចំណុចសំខាន់ខ្លាំងដោយរោងចក្រផលិតបន្ទះ chip នោះឡើយ